ឲ្យគាត់សប្បាយស្រាលហ្នឹងគឺថាទៅពុក60តែតដឹងប្រពន្ធអាយុ20ឲ្យគាត់ថាគាត់សប្បាយឬក៏ថាម្ដាយ60 70ឲ្យគាត់ទៅទៀងការ៉ាអូខេណាឲ្យនេះថាឲ្យសប្បាយចឹងដែរទេថាកុំញ៉ាំងទៀតក្តៅក្រហាយឲ្យគាត់ឲ្យពុកចាស់ឲ្យយើងទៅយកប្រពន្ធក្មេងមកអីហ្នឹងវាតាមនៅក្នុងបារាប្រវត្តិទេទៅថាបុរសមានវ័យដែលចាក់ពុះពេលដែលមានតម្រេកដែលស្ដីតណ្ហានាំយកព្រៃស្ដីមកធ្វើភរិយាហេតុនេះទៅជាប្រធានមានអីទៅដែរសប្បាយខុសសប្បាយខ្លាំងមិនមែនត្រូវក្នុងណែមង្គលទេអាហ្នឹងសប្បាយខុសអាយុខ្លីជាងអាកើតចុកទៅឥឡូវថាកាលតែសម្ងន់កូនប្រុសស្រីហ្នឹងម្ដាយដើរទៅជោគជាតិតាមតូបនំតូបបបរនិយាយដើមគេពីតាមភូមិដល់ចុងភូមិមកទេគេមើលបកើតកូនមកបានកូនស្រីក៏ដែរប្រុសក៏ដែរគេមើលបាញ់ពេល8ឆ្នាំចឹងគេនិយាយដើមគេដូចម៉ែវិញចឹងកាលនៅជំនន់ចឹងសាកមើលមកពិសោធន៍មើលទៅដូចទាំងឡាយស្គាល់ថ្លៃទេស្គាល់ទេថ្លៃគូនឹងអីថ្លៃគូថាចុះបើសាច់ថ្លៃហើយបើមិនថ្លៃទៅជាអីវិញហ្នឹងរឿងហ្នឹងចឹងវាមានតែប៉ុណ្ណឹងឯលើច្បាំង
វិសេសទេសនាដែលប្រទានដោយព្រះអង្គគ្រូព្រះធម្មវនៈវិស័យបណ្ឌិតចន្ទមនីគ្រប់គ្នាសូមអនុមោទនាព្រះបន្ទូ
ពុះអ្នករាល់គ្នាថាមនុស្សសត្វប៉ុន្តែមិនបទុះមិនកូនខ្លួនឯងទេអាចជាសម្រាប់ជីវិតដតីដើម្បីនឹងចិញ្ចឹមនៅអាយុជីវិតខ្លួនឯងប៉ុន្តែក៏មិនចាប់នៅអាយុជីវិតរបស់កូនប្រុសស្រីដើម្បីបំរើឲ្យជីវិតរបស់ខ្លួនឯងគេថាគាត់ចុកចិត្តដាច់នៅសិលដាច់នៅសិក្ខាបទដាច់នៅកុសលកម្មបទផ្សេងប៉ុន្តែមិនហ៊ានផ្ដាច់នៅជីវិតកូនប្រុសស្រីទេមានការចិញ្ចឹមមើលថែកូនប្រុសស្រីស្នាក់ស្នំតកងបីបងគេថាប្រុសស្រីកូនប្រុសស្រីនឹងមាននៅព្រមវិធធម៌ដល់ដងអដាមនឹងបានហៅថាជាព្រះអរហន្តរបស់កូនប្រុសស្រីគាត់មិនមានគុណពិសេសឯណាដែលថាជាមគ្គផលជាន់ខ្ពស់ឲ្យបដូរនឹងព្រះអរហន្តសម្រាប់អ្នកដតីក៏ពិតមែនប៉ុន្តែគុណពិសេសដែលគាត់មានពួកកូនចៅប្រុសស្រីនឹងគឺថាជាគុណពិសេសដែលកូនចៅប្រុសស្រីធ្វើតបទៅវិញបានដោយកម្រយើងមិនបាច់ទៅប្រៀបបដូចអីរឿងផ្សេងផ្សេងទេគឺថាម្ដាយឪពុកយើងធ្លាប់ថើបយើងដល់បាក់ដៃបាក់ជើងឯណោះប៉ុន្តែយើងមិនអាចទៅថើបម៉ែឪខ្លួនឯងវិញនឹងដល់បាក់ដៃបាក់ជើងអីទេមិនដែលឃើញទេដែលមានដែលឪពុកថើបកូនមានថើបតាម៉ាក៏ថើបបានដែរដល់ម្ដាយឪពុកនោះប៉ុន្តែកូនទៅថើបទៅបោះអាវលួងលោមម្ដាយឪពុកវិញមិនដូចទេមិនដូចចូលតែស្រឡាញ់តបគុណប៉ុណ្ណាក៏ថាមិនដូចដែរធ្វើមិនដូចគាត់ត្រង់ហ្នឹងហើយដែលគេថាជាចំណុចពិសេសរបស់ម៉ែឪគ្រប់រូបនោះហើយមិនមែនថាសម្រាប់តែអ្នកណាទេគឺថាសម្រាប់ម៉ែឪគ្រប់រូបនោះគឺថាគាត់មានគុណពិសេសអញ្ចឹងគុណបំណាច់អញ្ចឹងដែលព្រះដែលមានពុទ្ធាដែលព្រះសាស្តាលោកប្រដូចលោកព្រៀបតែជាព្រះរហន្តលោកទាំងឡាយគប្បីព្រៀបនៅអបាយយ៉ាងហ្នឹងហើយរលឹកចំពោះគុណនៃមេត្តាបិតាយ៉ាងហ្នឹងអ្វីបិទថាគាត់ធ្វើមរតកកាលទៅប្រពុតមែនក៏យើងគប្បីធ្វើនៅកុសលឯណាតែជាតកណ្ណានុពទានអតិជូនគាត់ឲ្យរឿយទៅដើម្បីដើម្បីបានប្រយោជន៍សម្រាប់ខ្លួនឯងផងនិងក្រៃបានជាទីពឹងទៅដល់គាត់ដែលបានធ្វើមរណកាលទៅតោះអន្តែអស់លោកប្រុសស្រីក៏បីជ្រាបតែចេះកាលដែលធ្វើល្អយ៉ាងនេះពេលគាត់ចែកឆាតទៅយ៉ាងហ្នឹងมันបតើដោយតែយើងបានធ្វើឲ្យគាត់ក្នុងកំឡុងពេលដែលគាត់នៅរស់ទេគាត់នៅរស់នៅមានប្រជញ្ញនៅមានអាយុយើងយកចិត្តទុកដាក់បារម្ភហួងហែងដិតក្តៅត្រជាក់រងាឃ្លានស្រែចំពោះគាត់គុតគង់ប្រសពបាយយ៉ាងគឺថាជារឿងដែលបតើជារឿងដែលគាត់បី
ជារឿងដែលគួរធ្វើទៀងចាំដល់តែគាត់ស្លាប់ហើយបានយើងធ្វើព្រោះថាកាលតែគាត់ធ្វើមរណកាលទៅហើយយើងធ្វើបុណ្យនេះគឺព្រាវទេជួនដល់ជួនមិនដល់ដល់ហេតុដល់បច្ច័យច្រើនយ៉ាងប៉ុន្តែបើពេលដែលគាត់នៅមានជីវិតនេះគឺថាគឺដឹងតែបានតែម្ដងបើថាពេញចំណីអាហារហូបចុកមកជូនគាត់ពិសាគឺដឹងតែគាត់ពិសាអញ្ចឹងបងពេញសេចក្ដីសប្បាយរីករាយឲ្យដល់គាត់គឺដឹងតែគាត់បាននៅសេចក្ដីសប្បាយរីករាយអញ្ចឹងតែម្ដងប៉ុន្តែបើសិនជាថាស្លាប់ហើយចាំយើងធ្វើតែជូនអីយ៉ានេះមួយយ៉ាងនេះទីទៅគឺថាជួនដល់ជួនមិនដល់ទេអានេះគេហៅថាងងឹតដូចជាថារាវមជ្ឈិលក្នុងបាតសមុទ្រអញ្ចឹងទៅគាត់ថាខែបចៃគ្រប់គ្រាន់មជ្ឈិលធ្លាក់ទៅក្នុងទឹកនឹងមែនកន្លែងនឹងមែនយើងមុខទៅចំកន្លែងនឹងមែនរាវកន្លែងនឹងមែនបើអាចថាប៉ះបានជួបវិញតែប៉ុន្តែថាបាត់ធ្លាក់ក្នុងទីផ្សេងកន្លែងផ្សេងហើយយើងចង់ទៅកន្លែងផ្សេងទីផ្សេងហ្នឹងมันប្រកាសថាបានជួបគេយ៉ាងណាកំណើតគាត់ចង់ទៅប្រទេសសន្ធិទៅហើយมันដឹងថាគាត់ទៅកើតក្នុងទីណាកន្លែងណាទេបើកើតជាកំណើតដែលត្រូវទទួលសារផលពីចក្រណានុពទានទៅយើងធ្វើនៅចក្រណានុពទានហ្នឹងត្រូវអង្គត្រូវហេតុទៅបានសម្រាប់ដល់គាត់ប៉ុន្តែបើកំណើតខ្លះគាត់មិនបានទៅកើតនៅក្នុងភពព្រះឋានដែលគាត់គួរទទួលនឹងទេគឺថាក៏មិនអាចថានឹងទទួលបាននៅអំពើបុណ្យដែលយើងបានធ្វើដល់ដែរប៉ុន្តែយើងមានសេចក្តីសង្ស័យថាចុះបើធ្វើទៅបានទេបុណ្យនឹងវាមិនចុះបើថាធ្វើហើយមិនបានដល់គាត់ទៅបុណ្យនឹងវាកើតហេតុយ៉ាងម៉េចវិញតែវាមិនបាត់បង់ទៅណាទេបន់នោះរមែងគង់មកឲ្យផលគង់ត្រង់រសារតាពីម្ចាស់ដែលជាអ្នកធ្វើនឹងវិញទេយ៉ាងហើយទើបយើងគួរលែងលោកយ៉ាងណាពេលដែលលោកអ្នកមានគុណលោកនៅមានអាយុជីវិតក៏បីសានទេដីល្អរួមជាមួយគាត់ឲ្យហើយទៅព្រោះកូនចៅប្រុសស្រីដោយច្រើនច្រើនតែមើលរំលងពេលដែលម្ដាយពុកនៅមានអាយុជីវិតទៅចេះតែហីទៅណាមិនមែនថាមិនស្រឡាញ់ម្ដាយឪពុកខ្លួនឯងទេដឹងហើយថាកូនចៅប្រុសស្រីស្រឡាញ់មេត្តាអាណិតប្រុសស្រីដល់ម្ដាយឪពុកប៉ុន្តែចិត្តនឹងនឹងកោតកាលដែលយើងស្រឡាញ់យើងនៅតែក្នុងចិត្តហើយក៏ហីទីហីទីទៅប៉ុន្តែដល់តែពេលបាត់បង់ទើបយើងមិនចេញអើឃើញតាមបែបទម្រង់រូបភាពផ្សេងផ្សេងទៅដែរកាលដែលម្ដាយឪពុកនៅរស់នោះមិនបានខ្វល់ថាគាត់សម្រាកក្នុងទីឋានល្អទេគាត់បានសម្រាមលើក្រែល្អទេលើពុកល្អទេលើកន្ទេលល្អទេមានផ្ទះល្អទេយើងមិនបានចាប់អារម្មណ៍ប៉ុន្តែគ្រាន់តែគាត់ស្ដាប់ធៀបខ្លះខ្នៃមនីមនាទៅកសាងចេតីយតកសាងដឹងឲ្យស្អាតស្អាតអស់រាប់ម៉ឺនរាប់ពាន់ទៅហើយបានយំសោកនិយាយសឹកខ្ជិល
នៅនឹងកោតនៅនឹងរូបថតថាពុកអើយម៉ែហើយអញ្ជើញទៅនៅផ្ទះថ្មីទៅកូនធ្វើស្អាតកំស្កៃល្អណាស់នៅវត្តនេះវត្តនោះអញ្ចឹងទៀតដែរប៉ុន្តែសួរថាអ្នកដែលស្លាប់ទៅនោះតើគាត់ទៅនៅនឹងចិត្តដីនោះមែនទេថាមិនទេមិនទេបកការកំណើតទៅនៅចិត្តដីនោះមែនតើតកើតជាអមនុស្សមានភូតជាអសុរកាយភូតជារុកជាភូមិទេវតាឬក៏ភូតជាកំណើតណែអពបកកំណើតណាមួយដែលអាចទៅបដិសេធតាមនឹង5បច្ច័យដីឬបងដែលយើងធ្វើនឹងប៉ុន្តែប្រកបការកំណើតជាមនុស្សបាត់ទៅជាទេវតាបាត់ទៅជាទេវតាឯណាទីទៅបាត់ទៅគឺថាគាត់មិនអាចទៅតាំងនៅអញ្ចេះដីនឹងបានទេចេះដីនឹងក្រំទៅតែជាធាតតំកល់វត្ថុតាមតំណាងងាយស្រួលដល់ការគោរពបូជាប្រពន្ធហ្នឹងទេប៉ុន្តែឲ្យពឹកស្ដាថាគាត់អាចនឹងនៅបានអាស្រ័យបានគឺមិនងាយនឹងមានកំណើតដែលគាត់ស្លាប់ហើយទៅនៅទៅតាំងនៅកន្លែងហ្នឹងបានទេចឹងបានដែរយើងតគ្នាច្រើនតែស្រឡាញ់ខុសឡាញ់ខុសម្ដាយឪពុកស្រឡាញ់កូនដោយព្រមវិហារធម៌ប៉ុន្តែច្រើនតែខ្វះការអប់រំហើយដូចជាសពថ្ងៃអញ្ចឹងណាម្ដាយឪពុកស្រឡាញ់កូនណាឲ្យកូនបានមានម៉ូតូថ្មីថ្មីជិះប៉ុន្តែអាយុកូនត្រឹមតែ11 12ឆ្នាំអីហ្នឹងគឺថានាំគ្នាទិញម៉ូតូឲ្យកូនជិះខ្លាចតែកូនហ្នឹងអត់ល្អអត់លុយអត់សន្តានអីចឹងទៅមិនមានឡានមិនមានម៉ូតូមិនមានអីជិះប៉ុន្តែតកាលស្រឡាញ់យើងហ្នឹងវាស្ថិតនៅអីស្ថិតក្នុងក្របខណ្ឌព្រមវិរិយធម៌មែនប៉ុន្តែយើងកំពុងតែដើរប្រាសាទអំពីក្របខណ្ឌអប់រំព្រោះយានជំនិះអស់ហ្នឹងគេកំណត់អាយុក្នុងមាត្រាច្បាប់ចាប់ពីអាយុប៉ុណ្ណាដែលអាចប្រើប្រាស់អាចបើកបរបានដោយខ្លួនឯងអញ្ចឹងដែរហើយដល់តែយើងស្រឡាញ់កូនពេកទី3កណ្ដប់ឆ្នាំហ្នឹងយើងប្រគល់ឲ្យបើកទៅឲ្យបើកហ្នឹងលឿនជាងម្ចាស់មនុស្សដូចធំធំទៅទៀតបើដូច្នេះអញ្ចឹងទៅយើងផ្ដល់ធៀបកក់ក្ដៅបែបព្រមវិហារធម៌ដល់កូនប៉ុន្តែយើងមិនបានផ្ដល់ធៀបអប់រំឲ្យដល់កូនទេអាយុ2 3ឆ្នាំមិនទាន់ទៅដឹងអក្រក់ល្អសោះនៅឲ្យមិនសោះបកគលទូរស័ព្ទទំនើបទំនើបឲ្យទៅឲ្យដល់ក្មេងអាចបានពិចារណាទៅលេងផ្លូវខុសក្នុងប្រព័ន្ធទូរស័ព្ទអីហ្នឹងទៅវាទៅជារឿងថាស្ដាយក្រោយវាទៅក្រោយទៅកូនមិនធ្វើអីទេលេងទៅទូរស័ព្ទមិនធ្វើអីទេមើលទៅទូរស័ព្ទហើយមិនដឹងជាតំណាក់ចំណងក្នុងនឹងប្តីប្រដាស់យ៉ាងម៉េចឬក៏ត្រឹមត្រូវយ៉ាងម៉េចក៏អត់ដឹងអត់ដឹងដល់តែអត់ដឹងអញ្ចឹងទៅស្មើនឹងយើងជាមេដាបៃតាហ្នឹងគឺថាឲ្យដល់ព្រមវិហារធម៌ដល់កូនហ្នឹងតែកំពុងតែឲ្យនៅភាពល្ងឹតល្ងងដល់កូនដែរដោយសារតែការស្រឡាញ់របស់យើងនេះវាស្រឡាញ់ខុសវានៅថាមិនបានពង្រៀនឲ្យត្រឹមត្រូវមិនមែនថា
มันឲ្យប្រើរបស់ទាំងអស់នឹងទេជាហោថាម៉ូតូយានជំនិះអីហ្នឹងឲ្យជីវិតតែឲ្យអ្នកដែលជាគ្រប់អាយុបើជូនទៅបើតែចង់ជូនកូនទៅសាលាទៅជូនទៅបើបុកជូនទៅទៅទទួលយកមកវិញមកបើមិនតាន់ទេមិនតាន់គ្រប់អាយុត្រឹមត្រូវទេសាលាចិត្តល្មមល្មមក៏មានកង់មានអីឲ្យជីវិតចឹងទៅស្រុកគេទំនើបទំនើបទៅជីវិតកើតើយើងហ្នឹងមិនតាន់ទំនើបរហូតដល់ថាជីវិតកង់មិនកើតឯណាហ្នឹងគឺថាយើងអនុញ្ញាតឬក៏ធ្វើឲ្យត្រឹមត្រូវតាមក្របខ័ណ្ឌច្បាប់ទម្លាប់ទៅហើយចំណែកទូរស័ព្ទវិញបើកាលណាក្មេងហ្នឹងវានៅក្មេងពេកមិនទាន់ចេះគ្រប់គ្រងការមើលមិនទាន់ដឹងនៅរឿងល្អអាក្រក់អីត្រឹមត្រូវទេគឺថាយើងឲ្យមើលក្នុងក្របខ័ណ្ឌដែលជារបស់របស់អាណាព្យាបាលកុំឲ្យក្នុងក្របខ័ណ្ឌដែលថាចេញឲ្យដាច់កូននឹងចង់យកទៅធ្វើអីប្រើអីវាយើងមិនបានដឹងក៏មិនកើតវាយើងមានរបស់យើងក៏កូនចង់បានលេងយើងកំណត់ពេលវេលាតែកូននេះលេងអានេះប៉ុណ្ណឹងទៅដល់ម៉ោងគឺម៉ែអីយកទុកដាក់វិញមកហើយបើសិនជាដល់ម៉ោងទៀតអីទៀតយើងគ្រប់គ្រងបានយើងដឹងថាកូនយើងលេងអានេះមើលអានេះដោយសារតែវិជារបស់យើងហើយយើងបានពិនិត្យបានចិញ្ចៃបានតាមដានប៉ុន្តែដល់ឲ្យតែដាច់ហើយគឺថាដាច់ហើយមិនដឹងឲ្យធ្វើអីមិនដឹងឲ្យយកទៅធ្វើអីទេហើយក្នុងនោះវាមិនមានតែរឿងល្អអីរឿងអាក្រក់នោះមានច្រើនជាងរឿងល្អទៅទៀតហើយដល់ពេលអញ្ចឹងហើយក្មេងជួនកាលមួយឆ្នាំអីខ្ជិលម៉ែឪឥឡូវខ្ជិលមើលកូនពីដើមម៉ែឪកូន8 9នាក់7នាក់10នាក់អីគេថាមើលមិនប្របាក់អីទេប៉ុន្តែឥឡូវជួនកាលកូន6ហ្នឹងគេថាខ្ជិលមើលផងហើយមិនដឹងថាដល់ខ្ជិលមើលហើយមិនដឹងធ្វើម៉េចហុកទៅទូរស័ព្ទនឹងឲ្យទៅហើយតែហុកឲ្យទូរស័ព្ទនឹងទៅកូនអត់ចេះនិយាយហើយបាននាំគ្នារត់ទៅរត់ទៅរកពេទ្យផងរត់ទៅរកគ្រូអង្គមនៃអាយផងតែពេលមិនឲ្យតែកូននឹងចេះនិយាយទៅស្វាញ់អង្គមទឹកតូនតំណែងបន្តិចតំណងបន្តិចចូលឲ្យកូនចេះនិយាយតែតាមពិតអត់ឲ្យកូនចេះនិយាយតែពឹកក្មេងនិយាយទេក្រំថាយើងជាម្ដាយឪពុកក៏អត់មានការតំណាក់តំណងជាមួយកូនហើយឲ្យកូនរាំថ្ងៃមួយថ្ងៃសឹងតែ10ម៉ោងហើយទៅតំណាក់តំណងជាមួយទូរស័ព្ទអញ្ចឹងទូរស័ព្ទក្នុងនោះវានិយាយថាម៉េចកូនយ៉ាងវាចេះតែភាសាក្នុងនោះមិនមានបានតំណាក់តំណងរឿងម៉ែរឿងពុកទេណាហើយដល់តែក្មេងទម្លាប់មិននិយាយជាមួយមនុស្សហើយវាខ្ជិលកើតរោគមកយ៉ាងគឺតែខ្ជិលនិយាយតែម្ដងអញ្ចឹងមកជាងសួរវាចាំវានិយាយតែភាសាប្រិទ្ធប្រុសដូចក្នុងទូរស័ព្ទអីបន្តិចអញ្ចឹងទៅគឺថាយើងចាប់ផ្ដើមភ័យភាសាពេទ្យទៅថាអូទីសឹមឬក៏ថាអីអញ្ចឹងទៅបើខ្មែរថាក្មេងនឹងវាធ្ងន់ប្រនិយាយប៉ុន្តែដើមហេតុមកពីអីមកពីម្ដាយឪពុកមាននៅក្រុមវិហារធម៌ស្រឡាញ់កូនប៉ុន្តែខ្វះនៅការអប់រំខ្វះភាពជាអ្នកអប់រំព្រោះម្ដាយឪពុកមិនមែនត្រឹមតែមានឈ្មោះថាជាព្រះរហន្តឬមានឈ្មោះថាជាព្រះព្រំសម្រាប់កូនទេម្ដាយឪពុកមានឈ្មោះមួយទៀតថាពុកទេចាគឺជាអាចារ្យខាងដើមរបស់កូនជាអ្នកបង្រៀនជាគ្រូបំពងដែលត្រូវបង្រៀនកូនប្រុស
ហើយក្នុងចំណោមគ្រូនេះមិនមែនយើងពង្រៀនតែឲ្យកូននឹងធំគាត់តែម្យ៉ាងទេឥឡូវយើងសាកមើលថាបើក្មេងនឹងនៅជាមួយយើងហើយឃើញយើងដើរដាក់ទទូចដាក់បកាយចាំតែពីគ្នានៅក្មេងៗគឺថាក្មេងនឹងធំឡើងចេះតែប៉ុណ្ណឹងដែរដាក់ទទូចដាក់បកាយតាមម៉ែឪអបថាម៉ែឪនឹងចំលាប់ហូបចុកគ្រឿងស្រវឹងងាយអាយបង្ហាញមុខកូនវោះទឹកលងាយអីហ្នឹងតែកូននឹង3 9 10មិនស្គាល់នឹងគឺថាធ្វើអញ្ចឹងតាមអបថាម៉ែឪនឹងចលប់ខ្ជិលនឹងគឺថាកូនហ្នឹងក៏ខ្ជិលតាមអញ្ចឹងដែរបងម៉ែឪចំលាប់ហូបចុកហើយយកចានទៅត្រាំទុកមួយយប់អីអត់លៀនអីកូនធំឡើងគឺរបៀបហ្នឹងតែបើយើងសម្លាប់ស្អាតភ្ញាក់ពីសម្រាមមកបាត់បងបាត់ពួយសម្អាតកន្លែងសម្រាមនឹងហើយផ្ទះសម្បែងលើកមកបោះច្រាស់អីគឺតែកូនវាធំឡើងក្នុងបរិបត្តិបែបហ្នឹងអញ្ចឹងម៉ែអើនេះជាគ្រូធំជាគ្រូអ្វីផ្សេងៗព្រោះពង្រៀនកូនប្រុសស្រីតាំងតែពីក្មេងនៅតូចដូចតែកូនយើងគាត់ណាកើតឃ្លាមកយើងដឹងក្តីបន្តិចជួយមិនយើងពង្រៀនឲ្យចេះស្វែងបង្គំពង្រៀនឲ្យចេះជំរាបសួរចាស់ទុំព្រឹទ្ធាចារ្យបងប្អូនអីយ៉ាងម៉េចគឺថាក្មេងហ្នឹងខំឡើងតាមរបៀបកន្លងហ្នឹងប៉ុន្តែបើសិនជាយើងមិនទម្លាប់ទេគឺថាកូនក៏គឺទៅបែបហ្នឹងដែរបែបហ្នឹងដែរអញ្ចឹងបើយើងមិនត្រូវស្រឡាញ់កូនដោយសំលឹកងល់រហូតដល់ផ្លិចធ្វើទុននតិជាពង្រៀនទេហើយពេលតែយើងមិនបានពង្រៀនពឹងតែគ្រូនៅក្នុងសាលាពង្រៀនមិនដូចអ្វីដែលផ្ដើមចេញពីម៉ែឪពង្រៀនទេចំណុចនឹងសោតបកណ្ណាយើងផ្លិចស្មារតីក្នុងការពង្រៀនកូនដោយយកចិត្តទុកដាក់បែបនេះកូនរបស់យើងរស់ក្នុងសង្គមផ្សេងតែក្រៅពីយើងហើយយើងកុំត្រែកថាអែតអីបានកូនមកប្រយ័ត្នយ៉ាប់ម្លេះអែតអ្វីក៏បានកូនមកមិនដូចចិត្តកូនមិនដូចចិត្តមកពីយើងមិនព្រមចិត្តមិនព្រមចិត្តកូននឹងឲ្យគឺតាមលំនាំដែលយើងចង់បានស្គាល់ណាកូនដែលមិនដូចចិត្តមកពីយើងមិនចិត្តបានន័យថាមិនអប់រំកូននោះឲ្យតាមគន្លងដែលយើងចង់បានយើងចង់បានយើងទៅជាឯងធំឡើងរបៀបម៉េចដេកឯណាហូបឯណារស់នៅបែបម៉េចទទួលទានបែបម៉េចចង់ដេកម៉ោងប៉ុណ្ណាចង់ខ្ជិលបែបម៉េចក៏ឆ្លាច់តែកូនតាក់តែអំពើចិត្តកូនចឹងទៅចង់បានអីទីអីវាចេះបានគ្រប់សពបែបយ៉ាងចឹងទៅតែកូនយើងធំឡើងមានបានដូចចិត្តយើងឯណាព្រោះយើងបង្រៀនកូនឲ្យកូនបានចិត្តដូចតែវាចង់បានទៅអញ្ចឹងមិនន័យថាព្រោះយើងចង់បានកូនដូចចិត្តយើងក៏តែព្យាយាមអប់រំកូនតាមកន្លងដែលចង់បានបើចង់ឲ្យកូនបានជាមនុស្សកំជិលយើងតម្រិះទៅតែតែបើបានចង់ឲ្យកូនជាអ្នកលេងយើងតាមចិត្តទៅចង់បាយអ្នកណាក៏បានចង់ជាអ្នកណាក៏បានម៉ែឪខ្លះគាត់ចាប់ដឹងទួនតកូនគាត់ដើរផ្លូវខុសកូនគាត់ចេះនិយាយតិចតិចតែកូនគាត់ចេះជា
ជួនកាលកូនខ្លះកើតមកចេះជាតែឪខ្លួនឯងក៏មានដែរដល់តែចេះជាយើងដឹងថារឿងនឹងខុសយើងឆាប់ទៅអប់រំកូននឹងណែនាំចេះមួយចេះពីរទៅកូននឹងឈប់ប៉ុន្តែអ្នកខ្លះបានឃើញកូនខ្លួនឯងចេះជាអង្គុយសើចឯក្មេងឃើញថាអូអញឃើញអញ្ចឹងម៉ែឲ្យអញសប្បាយចិត្តជំកើតអាចិត្តបែបហ្នឹងជំនឿបែបហ្នឹងចឹងយើងឃើញក្មេងៗខ្លះអាយុ5 6 7ឆ្នាំជាផ្អែមក៏មានដែរជាផ្អែមជាផ្អែមហ្នឹងមិនមែនថាជាទៅយើងផ្អែមក្នុងមាត់ទេណាថាបកាយជាហ្នឹងហ្នឹងយើងទៅបកាយជាហ្នឹងការបកាយជាតើមកពីក្មេងហ្នឹងនៅតូចតូចម៉ែឲ្យឃើញកូនហ្នឹងចេះជាសើចសប្បាយអត់អប់រំថាកូនអាហ្នឹងពាកអញ្ចឹងអញ្ចឹងអត់តែភ្នែកធំឡើងអារស់នៅបែបហ្នឹងទៅជាប់អញ្ចឹងមកហ្នឹងឯងហើយបើសិនណែឆាប់ដាស់ទឿនព្រាមមករំពេចមកគឺតែយើងដឹងថាកូនយើងអាចនឹងទៅផ្លូវនេះឬផ្លូវនោះដូចក្មេងៗប្រពន្ធហ្នឹងអីតែយើងបដោយបែបណាគឺកូនធំឡើងបែបហ្នឹងតែបើយើងអប់រំគឺចាំបានកូនយើងជាកូនស្រីដែលមានរបៀបរៀបរយយើងរើសចាំងតែពីកោអាលឡើយយើងត្រូវពិនិត្យថាកោអាលនេះសម្រាប់កូនយើងស្លៀកពាក់សមរម្យដូចជាគ្នាជាប់អាការស្លៀកពាក់នឹងតិចតួចរបៀបរៀបរយយ៉ាងម៉េចគឺថាធំឡើងធំក្នុងវិន័យក្រឹតក្រមរបៀបរៀបរយប៉ុន្តែបើយើងមិនរៀបចំទេគឺថាកូននឹងធំឡើងជុំកាប់ពាក់កៅអៅ3ថ្ងៃអីមិនទាន់បោកក៏មានដែរព្រោះថាធំឡើងក្នុងភាពខ្ជិលច្រអូសក្នុងភាពមិនរៀបរយអញ្ចឹងរឿងហ្នឹងគឺថាម្ដាយឪពុកហ្នឹងក៏3ដែលជួននាទីឲ្យសំខាន់លើកទីកលាញ់កូនលើកទីព្រមវិហារធរកូនគឺសូមចូលរួមចំណែកលែងយ៉ាងម៉េចដែរព្រះទីជាគ្រូបង្រៀនរបស់កូនផងជាអ្នកអប់រំចំពោះកូនផងព្រោះពេលចុះក្រោយអ្នកកើតទុកឬអ្នកសប្បាយគឺយើងជាម្ដាយឪពុកនឹងឯងបើកូនយើងដើរផ្លូវខុសហើយអ្នកកើតទុកគឺយើងឯងប៉ុន្តែបើកូនយើងដើរផ្លូវត្រូវហើយអ្នកដែលសប្បាយរីករាយក៏ជាយើងទាំងដែរប៉ុន្តែការរស់នៅក្នុងភាពសប្បាយរីករាយហាក់បីដូចជាលឿនណាស់ថ្ងៃនឹងមានប៉ុននឹងក៏សំជួបជុំមនុស្សម្នាអញ្ចឹងយ៉ាងច្រើនស្អែកអស់បាត់អស់ប៉ុន្តែបើជាសក្តីទុកវិញណាត្រឹមតែមួយម៉ោងនឹងក៏យូរណាស់ដែរជាបើយើងរស់នៅជាមួយកូនយើង30 40ឆ្នាំ50ឆ្នាំហើយកូនយើងបានសក្តីល្អតែ3 4 5ឆ្នាំទៅក៏10ឆ្នាំទេដែលគ្នានៅមិនទាន់ខំពេញវ័យដល់ទៅពេញវ័យក្នុងរយៈកាលរស់នៅជាមួយយើង30ឆ្នាំបន្តទៅមុខទៀតគឺថាដើរបង្កតែបញ្ញាដើរបង្កតែរឿងរ៉ាវបន្តិចឬថាបុកគ្នាឯណេះបន្តិចឬថាប្រហោះម៉ូតូឯណោះតែនេះថាវាយគ្នាឯណេះបន្តិចឬថាដុកអ្នកនេះដុកអ្នកនោះជួបម្ចាស់បង្ករឿងយ៉ាងនេះយ៉ាងនោះតាអ្នកណាដែលជាអ្នកទទួលសម្ពាធទទួលភារៈនឹងថាម៉ែឪនឹងឯងទទួលដោះស្រាយមើលការខុសត្រូវក្នុងពេលវេលាហើយ20ឆ្នាំដែលរស់នៅរបៀបហ្នឹងមានតែសប្បាយចិត្តអីមានតែទឹកភ្នែក
មកដល់ប្រទេសហើយអង្គទៅវងសួងប្រឡោះនេះប្រឡោះនោះតនេះតនោះសម្ពោខ្លះរូបសំណាក់ខ្លះបតិមាខ្លះថាសូមឲ្យកូនវាយ៉ាងនេះសូមឲ្យកូនយ៉ាងនោះតាការសុំបែបនោះមិនប្រកាសថាបានទេតែបើចង់បានយើងពង្រៀនពីក្មេងពីតូចឲ្យហើយទៅគឺថាវាបានដូចយើងចង់ហើយដូចឫស្សីអញ្ចឹងណាបើយើងឲ្យវាតែដកតាមដំណើរវាទៅឬកងែងកងងខ្លះវាលៀកខ្លះវាអីខ្លះប៉ុន្តែបើយើងពុតតម្រង់ទៅទីស្រពាំងនៅឡើយអញ្ចឹងទៅត្រង់ត្រង់ទៅដូចជាកំដងយើងចង់បានយើងមើលពិស័យរលាកគេថាបដោលអីត្រង់ហើយគេថាកងែងកងងតាមទៅខ្ចលតាមទៅបរិយាកាសតាមទៅសង្គមតាមទៅរដូវអីចឹងទៅប៉ុន្តែថាបើយើងមើលថែវាពុតវាតម្រង់វាចំណាយពេលបន្តិចមែនទេពេលដែលវាបានផលគឺបានដូចអ្វីដែលយើងចង់បានដូចអ្វីដែលយើងរំពឹងទុកយ៉ាងណាកូនចៅប្រុសស្រីក៏ដូចគ្នាបើយើងប្រើការពិនិត្យពិច័យមើលថែយកចិត្តទុកដាក់បង្រៀនតាំងតពីនៅក្មេងៗទៅនឹងថប់ឡើងបាននៅអ្វីដូចដែលយើងចង់បានមិនតែបើយើងទុកចោលទេតាមទៅដំណើរទេឲ្យទៅទៅសាលាទុកថាបានឲ្យទៅរៀនហ្នឹងយើងបាច់ខ្វល់អពលតាមតាមមើលថែពីក្រោយអីគេគឺថាអាហ្នឹងបើបានទៅផ្លូវត្រូវទៅក៏ល្អទៅតែបើបានទៅផ្លូវខុសហើយក៏មិនមែនសោកសៅក្នុងតើជាកម្មក្រោយទេអាហ្នឹងជាទូនាទីផងពុកម្ដាយឯកូនចៅប្រុសស្រីក៏ដូចគ្នាដែរដល់ខ្ញុំកណ្ដាលខ្ញុំពោលប្រគិនខាងដើមអញ្ចឹងថាច្រើនតែស្រឡាញ់ឪពុកម្ដាយខុសតែវត្តថាស្រឡាញ់គាត់ហើយយកចិត្តទុកដាក់គាត់ហើយពេលដែលគាត់នៅមានអាយុជីវិតមើលថែទំនុកបំរុងគាត់ទៅកុំគាត់ចង់បរិភោគឧទាហរណ៍ថាគាត់ចង់បរិភោគអាហារឆ្ងាញ់មួយមុខណាអញ្ចឹងគេថាលវលនេះលវលរស់ឬក៏នៅឆ្ងាយអីមិនបានទំនុកបំរុងគាត់តាប់តែពេលគាត់បាច់ចោលបាត់ទៅបាននឹកឃើញហូម៉ែអញកើតនៅរស់ពុកអញកើតនៅរស់គាត់ឆ្លោតតែចង់មហូបនេះមហូបនោះបានទៅម្នេះម្នាធ្វើហើយតែឲ្យពុកខ្សែអញ្ចឹងនេះមហូបម៉ែចង់បានហ្នឹងគឺថាកូនយកមកហើយគាត់មិនបាននៅទទួលវត្ថុអស់ហ្នឹងទេទៅបាក់មិនទាំងដឹងទៅទៀតផងហ្នឹងអញ្ចឹងហើយថាចូលតែឡាញ់ហ្នឹងគឺបង្ហាញឲ្យដឹងពីឥឡូវកំចាំដល់តែអស់ឱកាសបានបង្ហាញគឺថាអត់ប្រយោជន៍ទេមានអ្នកដឹងមានអ្នកឮមានអ្នកឃើញទេរបស់បាក់ហើយទៅស្ដាយក្រោយហ្នឹងក៏ថាមិនមានប្រយោជន៍អីទេគឺថាគាត់បីថែរសាមើលការខុសត្រូវពីឥឡូវហើយតែក៏ជាឧបការៈគុណមួយដែរសម្រាប់កូនចៅប្រុសស្រីដឹកមានរៀបមានទៅឈ្មោះនេះគឺច្រើនគ្រួសារដែលបាននឹកលឹកនៅឧបការៈគុណនឹងហើយធ្វើបុណ្យចំណងប្រជញ្ញចំណងប្រជញ្ញហ្នឹងគឺមិនមានអីវិញឆ្ងាយទេលោកធ្វើតែឲ្យគាត់សប្បាយចិត្តឲ្យច្រើនតែព្រោះថាមនុស្សឯងសប្បាយរីករាយច្រើនមិនមានទុកខ្វល់មកក្នុងចិត្តដើម្បីអាយុវែងបរានលោកថាគឺមានទឹកឆាប់ពុកមនុស្សមានទឹកឆាប់ស្លាប់យ៉ាងណាមិញបើតែយើងមិនចង់ឲ្យគាត់អាយុខ្លីទេកុំទៅបកករឿងឲ្យគាត់ក្តៅទៅហើយទេ
ដូចតែម្ដាយឪពុកចាស់ចាស់អញ្ចឹងទៅកូនចៅជាមួយកូនបកកើតបកកើតកូនប្រសាកូនបកកើតសាច់ខ្លាញ់សាច់បកកើតអីហ្នឹងតែកុំទៅជួបគ្នាទៅកុំទៅនាំមានរឿងក្តៅក្រហាយឲ្យគាត់ទៅដូចទាំងឡាយស្គាល់ស្គាល់ខ្លាញ់ទេស្គាល់ទេខ្លាញ់គូនឹងអីខ្លាញ់គូថាចុះបើសាច់ខ្លាញ់ហើយបើមិនខ្លាញ់ទៅជាអីវិញហ្នឹងរឿងហ្នឹងចឹងគឺមានតែប៉ុណ្្នឹងបើតើមកជាសាច់ខ្លៃនឹងគ្នាទេល្អត្រឹមត្រូវរាប់រកគ្នាដូចបងដូចប្អូនទៅមានអីទៅបើថានឹកឃើញតែចង់បានទៅជាប្តីទៅជាប្រពន្ធឲ្យតែចម្រិតទៅពីម៉ែពីឪខ្លាចបងលើកតិចម្បាំងខ្លាចប្អូនលើកតិចម្បាំងគឺថាអាហ្នឹងកើតបាច់ហ្នឹងហើយអត់ខ្លៃទៅណារួចទេបើកាលណាមានរឿងអញ្ចឹងទៅវាពិបាកអ្នកណាប្រសាមេដាបិតាមេដាបិតាដឹងរឿងអញ្ចឹងគាត់កើតទុកតែការទុកដេកមិនលក់តែ3 4ថ្ងៃឈឺតែឈឺឈឺហើយពីសារអំបាន3 4ថ្ងៃមកដិតដាច់បាំងដាច់ទឹកទៅណាត្រូវមានតែប៉ុណ្្នឹងឯងមិនអត់មានអាចទៅចម្រើនវជននៃណាឲ្យបានទៅឆ្ងាយប៉ុន្តែគាត់ថាចង់ចម្រើនវជនសួយគាត់រិចរិលទៅតែសុបាយអាចឲ្យមិនដេះតែទេឲ្យគាត់សុបាយស្រាប់ហ្នឹងគឺថាទៅពុក60តែតដឹងប្រពន្ធអាយុ20ឲ្យគាត់ថាគាត់សុបាយឬក៏ថាម្ដាយ60 70ឲ្យគាត់ទៅជាងកាអូខេណាឲ្យដូចថាឲ្យសុបាយចឹងមែនទេថាកុំញ៉ាំជាបក្តៅក្រហាយឲ្យគាត់កុំញ៉ាំអារឿងក្តៅក្រហាយអស់ឲ្យគាត់ព្រោះសុបាយខ្លះវានៅក្នុងក្របខណ្ឌដែលថាជាមង្គលឲ្យសុបាយខ្លះវាស្ថិតនៅក្នុងពីនេះប្រតិកម្មឲ្យពុកចាស់ហើយយើងទៅយកប្រពន្ធក្មេងមកអីហ្នឹងវាតាមនៅក្នុងបារាប្រវត្តិទេដូចតែបុរសមានវ័យដែលចាស់ពុះពេកហើយមានតម្រេកដែលស្ដីតណ្ហានាំយកព្រៃក្មេងមកធ្វើភរិយាហេតុនៃទៅជាប្រធានមានអីទៀតហ្នឹងសប្បាយខុសពីសប្បាយខ្លះមិនមែនត្រូវក្នុងណាមង្គលទេអាហ្នឹងសប្បាយខុសអាយុខ្លីជាងអាកើតចុកទៀតមនុស្សទៅលេងល្បែងលេងដើម្បីអីទៅលេងដើម្បីសប្បាយដល់រសបាយជ្រុលទៅតាមទៅចាប់ដើមចាញ់កាត់ទុកបន្តិចដល់អាចាញ់អស់ចិត្តទៅខ្ចីអ្នកនេះខ្ចីអ្នកនោះប្រចាំនេះប្រចាំនោះទៅលេងថែមអស់គេអស់អីសប្បាយជ្រុលមកវិញមិនទៅចង់កនឹងបាត់ឈីអីគេនឹងសប្បាយខុសបាយខុសមានរឿងច្រើនណាស់ដែលសប្បាយខុសចប់គប់ចប់ជីវៈសម្រាប់ខ្លួនអានឹងមកពីរឿងសុបាយជ្រលក៏តែមានដែរអញ្ចឹងមិនថាបើសុបាយគឺជាមួយឪពុកម្ដាយហ្នឹងគេថាបើមិនបានឲ្យអីដល់គាត់ឲ្យតែធៀបរីករាយដល់គាត់គឺតែកូនចៅសុខដុមរមនីគ្នាកុំទោះគ្នាកុំបកកែកុំចោះតែងកុំខ្សែលើខ្សែក្រោមរវាងគ្នានឹងគ្នាហ្នឹងគឺថាគាត់ត្រេកអហើយគាត់ត្រេកអហើយគាត់មិនមែនទៅពិបាកកើតទុកអីគាត់បើគាត់ចិញ្ចឹមយើងមករស់ប៉ុណ្ណឹងគាត់មិនដឹងចង់បានអីពីយើងទេតែថាបើយើងធ្វើទឹកដីល្អឲ្យគាត់សប្បាយរីករាយទេគាត់ក៏បានជាប្រិយរីតាមហ្នឹងទៅព្រោះតែយើងអត់បានធ្វើទឹកដីរីករាយឲ្យគាត់ទេចំណិចតែគាត់កើតទុកគាត់កើតទុកយូរយូរទៅដូចខ្ញុំកដាលថាអញ្ចឹងរស់ពុំបានយូរអញ្ចឹងមួយឆ្នាំ12ខែ365ថ្ងៃ
យើងធ្វើសក្តីទុកឲ្យគាត់300ថ្ងៃហើយទៅមកឆ្នាំធ្វើបុណ្យចម្រើនមកជន់ឲ្យម្ដងធ្វើមិនឈ្នះទេអត់កើតទុកវិជ្ជាជាងធ្វើសក់ឲ្យគាត់មួយឆ្នាំធ្វើបុណ្យឲ្យម្ដងថាធ្វើចម្រើនទៅជន់តែខំតែពីថ្ងៃហ្នឹងឆ្លោះតែគ្នាវាយបងវាយអូនជាបតិចដាក់សាជួបកើតបងបកើតអូនបកើតជាម៉ែគ្នាហ្នឹងកើតពីណាពីអ្នកហ្នឹងណាណាស្លាប់ជួបតែដល់ឃើញបើមិនស្លាប់ឃើញចាញ់អាត្មាស្មោះឡប់ឃើញបងបកើតអូនបកើតឆ្លោះគ្នាជាម៉ែជាអើហ្នឹងនេះកើតពីណាមកហើយម៉ែហ្នឹងពើកោកចាស់គេមើលមកភ្លឹះភ្លឹះភ្លឹះមិនមើលសบายទេដឹងតែក្នុងចិត្តគាត់ហ្នឹងថាបាក់កើតទុកចុកចិត្តប៉ុណ្ណាគេអញ្ចឹងទៅអាយុមិនបានវែងទេមួយឆ្នាំធ្វើបុណ្យឲ្យ5តែប្រមាណប្រជិន5ដងក៏រស់បានយូរបានអីដែរតែបើរស់យូរនឹងមិនរស់ស្រួលរស់រងកម្មទៅវិញទេរស់រងកម្មព្រមព្រោះបាត់បង់ទៅឆាប់ស្ងាត់ទៅទៀតតែគាត់មិនហ៊ានទៅលោតទឹកមិនហ៊ានទៅចងកខ្លាចជាទៀលគាត់ជាខាងចេះទ្រាំឲ្យណៃណាស្ដាប់ក៏ស្ដាប់ទៅរស់នៅក្នុងក្រមចិត្តទេទេខ្លះហើយគាត់មិនចាំបានវែងទៀតតែដល់ជួបអញ្ចឹងទៅចាំឲ្យទៅឆាប់ស្លាប់ទៅដូចស្ដាប់ស្លាប់ត្រុសត្រូវនៅសោយចាំពីកូនតែធ្វើបាបធ្វើទុកបុកម្នេញហ្នឹងប៉ុន្តែកូនយ៉ាងហ្នឹងមកពីអីមកពីយើងខ្វះការអប់រំទៅតូចទៅកូនបើវាប្រុសអាក្រក់100បើយើងអប់រំទៅវានៅសល់ថា50អីដែរតែបើយើងអត់សោះហ្នឹងគឺថា100ទៅតែ100ហ្នឹងអញ្ចឹងគឺថាការអប់រំគឺសំខាន់ណាស់ហើយម្ដាយឪពុកក៏បីអប់រំពីកូនចៅនៅតូចតូចបើយើងទម្លាប់ឲ្យកូនអានសភៅគឺថាកូនអានសភៅហើយបើថាទម្លាប់ឲ្យកូនកាន់ទូរស័ព្ទគឺកូនតាមទូរស័ព្ទហើយបើចំឡប់ឲ្យកូននិយាយពាក្យផ្អែមពិសាគឺថាផ្អែមពិសាហើយតែបើចំឡប់កូននៅមានពួកពាក្យចកិច្ចចកោះបោះបោកអីទេគេថាដូចដូចទាំងឯងឥឡូវសាកលតែជំនន់កូនប្រុសស្រីហ្នឹងម្ដាយតើទៅជោគជាតិតាមតូបនំតូបបបោនិយាយដើមគេពីតាមភូមិដល់ចុងភូមិទៅគេមើលបកើតកូនមកបានកូនស្រីក៏ដែរប្រុសក៏ដែរគេមើលបាញ់ពេល8ឆ្នាំចឹងគេនិយាយដើមគេដូចម៉ែវិញចឹងកើតដូចជំនន់ហ្នឹងចឹងសាកមើលមើលពីសោតមើលទៅតែបើថាកាលនៅជំនន់ម្ដាយឪពុកធ្វើរឿងត្រឹមត្រូវចូលវត្តចូលវាគោរពមេត្តាបិតាអីហ្នឹងគឺថាកូនហ្នឹងកើតមកចឹងដែរកំណងចឹងដែរចឹងមេត្តាបិតាសំខាន់ណាស់ជាដើមខែតឲ្យកូនល្អនឹងអាក្រក់នៅលើខ្លួនយើងទាំងឯងមិនមែននៅលើអ្នករដីហើយកុំទៅសរសើរកលាកុំទៅបន្ទោសកលានោះកលាត្រង់ទៅជាថាបានមួយជួយបន្ថែមទៅលើយើងទេជួយបំពាក់បំពន់ឲ្យយើងទេប៉ុន្តែយើងទេដែលជាអ្នកអប់រំព្រមតតៃជាគ្រឹះជាមូលដ្ឋានកលាដូចជាមេជាធៀងនេះណាតែគ្រឹះជារឹសកែវគឺយើងម៉ែឪនឹងឯងបើតែយើងម៉ែឪឲ្យរឹសយាងទៅកូនគឺកូនដោះតែរឹសយាងទេបើតែយើងឲ្យរឹសកែវទៅកូនគឺតែកូនបានរឹសកែវតែឯងមានប៉ុណ្្នឹងឯង
់ឲ្យកូនចៅប្រុសស្រីបានលឹកនៅឧបការៈគុណនឹងបានទេសនៅបុណ្យចក្រណានុប្រទានក្នុងថ្ងៃនេះជូនពួកដល់ពុកប៊ូឆយបានធ្វើមរណកម្មទៅមួយឆ្នាំហើយនេះវិបាកបដិសន្ធិរបស់លោកប្រាញ់លោកតកើតក្នុងទីទីពង្រៀបស្មើណាដល់ដាច់ប៉ុននេះសូមឲ្យបានញ៉ាំងឲ្យតកើតក្នុងសុគតិសុគតិរបស់លោកតែបលោកបានតកើតក្នុងទីដែលគង់គូហើយបាទសូមឲ្យរឹងរឹកតែគង់គូសិភ័យយកទៀតទៅដល់ដាច់ប៉ុនកសលដែលកើតឡើងពីកូនចៅប្រុសស្រីថ្ងៃនេះនៅមួយចំណែកទៀតសូមបានសម្បាច់ដល់អស់លោកអ៊ីស្រាថបដីចាស់ដើមទៀតទៀតដល់ប៉ុនទាំងអស់ព្រះអង្គដ៏ពុទ្ធបរិស័ទដែលមានវត្តមានទីនេះទៅបានជាចំណែកបុណ្យដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាវែងតទៅយ៉ាងធម្មចេតនាទេសសាមីទីខាងអបសេះទេសនាបណ្ដាញដែលខ្ញុំកំណត់មកទៀតប្រសិនវត្តចាប់តែប៉ុណ្ណេះឯងអេវ៉ាងតែប្រគុណចេះឆ្លាស់ឆ្លៀតអរណែចង្អៀតចេះកែក្រៃចេះបានច្បាស់អសង្ស័យបញ្ញាតន់ចៃអើយកុំស្ដាប់បានញោមសូមខមា
បាទសាធុអរគុណតាបាទអញ្ចឹងគឺបច្ច័យដែលញាតិញោមពជាបុត្របរិស័ទក៏ដូចជាចាស់ព្រឹទ្ធាចារ្យលោកអេត្រាតបដីសម័យដើមទៀនសភាប្រាប៉ុនតាបូជាបធរទេសនានៅក្នុងពលិក្រីឱកាសពេលនេះគឺមានរូបយៈ1លាន5សែនរៀលចង់ខ្ញុំកណាសំបវរណាឲ្យទៅជាបច្ច័យ4គឺចៃវរៈបណ្ឌបាទសេនាសនៈនិងកលានភិជ្ជៈកណាត្រូវប្រើប្រាស់ដល់សំគួរ2លាន5សែនបាទហើយដល់2លាន5សែនទៅអញ្ចឹងបាទ2លាន5សែនទៅណា2លាន50ម៉ឺនទៅណាបាទបូជាបថាទេសនាអញ្ចឹងខ្ញុំកណាសំបវរណាជាប្រយោជន៍តាមបិសក្តីសក្តិដល់លោកអ្នកដែលមានគុណទាំងឡាយមានមេត្តាមេត្តាចរាផងដល់យកចង់ជាអិសរាទឹកប្តីស្បៃដើមទៀនសធាននេះផងអស់សាលជាអង្បែងទៅយ៉ាងសូមអនុមោទៈអ៊ូសាធុសាធុសាធុ